អូខេថ្ងៃនេះយើងនិយាយអំពីការបង្គុតចំនួនគុតបង្គុតចំនួនគុតយ៉ាងម្ដងណាអឺមែនតើតើតើនឹងការបង្គុតគឺយើងមើលលេខដែលនៅបន្ទាប់ពីខ្ទង់ដែលយើងត្រូវបង្គុតលេខដែលនៅបន្ទាប់ណាអញ្ចឹងយើងមើលលេខហើយមែនតើគឺយើងមើលថាបើសិនជាលេខពីលេខ5រហូតមកគឺយើងត្រូវបង្គុតវាឡើងមក10នេះតែម្ដងហើយបើសិនជាវាក្រោម5 4និយាយទៅចាប់ពី4ទៅចាប់ពី4ទៅគឺយើងបង្គុតមក0មួយមក0បើន័យថាក្រោម5យើងបង្គុតចុះចាប់ពី5ទៅគឺយើងបង្គុតឡើងណាឥឡូវយើងមើលឧទាហរណ៍ទី1គឺយើងបង្គុតយកត្រឹមខ្ទង់10ត្រឹមខ្ទង់10ខ្ទង់10មួយណានេះខ្ទង់10នេះខ្ទង់10ចឹងខ្ញុំគូខ្ទង់10អស់នេះគឺខ្ទង់10ខ្ទង់10ខ្ទង់10ចឹងយើងត្រូវមើលលេខដែលនៅខាងក្រោយហ្នឹងលេខនៅខាងក្រោយចឹងលេខនៅខាងក្រោយឬក៏លេខនៅបន្ទាប់ពីខ្ទង់10ចឹងគឺលេខមួយនេះណាលេខ7ចឹងលេខ7វាធំជាង5ឬក៏តូចជាង5គឺធំជាង5ចឹងយើងត្រូវបង្គុតទៅជា650ព្រោះយើងត្រូវប្រកួតឡើងប្រកួតឡើងអញ្ចឹងទៅជា650ឥឡូវយើងមើលខាងក្រោមលេខដែលនៅបន្ទាប់គឺនេះលេខ2អញ្ចឹងវាតូចជាង5អញ្ចឹងយើងត្រូវបង្គួតចុះអញ្ចឹងយើងទៅសេទៅជា766 3690គឺយើងបង្គួតចុះលេខ2ហ្នឹងបង្គួតចុះមក0តែម្ដងលេខបន្ទាប់ទៀតគឺនៅខាងក្រោយគឺលេខ2ទៀតហើយលេខ2ទៀតចឹងយើងបង្គុតចុះទៀតមកចឹងវាទៅជា79 69 70គឺបង្គុតចុះនេះលេខ2ដូចគ្នាបង្គុតចុះដូចគ្នាយើងមើលលេខចុងក្រោយគឺលេខ4លេខ4តូចជាង5ឬក៏ធំជាង5តូចជាង5ទៀតបង្គុតចុះទៀតចឹងវាទៅជា3505ដងអូខេនឹងគឺជាការបង្គុតលេខត្រឹមខ្ទង់10ចុះមួយទៀតបង្គុតលេខត្រឹមខ្ទង់100ម្ដងខ្ទង់100ឥឡូវយើងគូខ្ទង់100ទាំងអស់គ្នាណាខ្ទង់100នេះ900នេះខ្ទង់100 600នេះខ្ទង់100 900នេះខ្ទង់100គឺ0100ឥឡូវយើងមើលលេខដែលនៅបន្ទាប់ពីខ្ទង់100ហ្នឹងចឹងយើងមាននេះគឺលេខ3លេខ3ធំជាងឬក៏តូចជាង5 3តូចជាង5ចឹងយើងត្រូវបង្គុតទៅជា2900គឺបង្គុតមក0តែម្ដងណាបង្គុតមក0មើលលេខទី2ចឹងយើងមើលលេខបន្ទាប់ពីខ្ទង់100ហ្នឹងគឺលេខ9ធំជាងឬក៏តូចជាង5ធំជាង5ចឹងយើងត្រូវបង្គុតឡើងចឹងទៅជា76 63ចឹងយើងប្រកួតឡើងកួតឡើងមកទៅជា700លេខបន្តទៀតយើងឃើញលេខបន្តនេះគឺលេខ7ចឹងលេខ7វាធំជាង5គឺយើងមិនបង្គុតឡើងទៀតហើយយើងមិន69 69 no not 69
ើយយើងមកគុតឡើងមកវាឡើងអានេះវាឡើង10ឡើង10ចឹងយើងអត់ទៅសេ10នឹងទេទៅជាមួយមួយនេះទៀតចឹងយើងបាន99.00ណាព្រោះអានេះទៅជា0អានេះទៅជា0អានេះវា10ចឹងទៅជា0ដែរចឹង03អានេះ6ឡើងទៅជា7នេះហើយនៅមួយចុងក្រោយខ្ទង់រយយើងគឺ0ហើយលេខនៅបន្ទាប់នេះគឺ0ដែរចឹងយើងមកគត់ចុះចឹងយើងបានទៅជា35.05ដងអូខេចឹងយើងបានមើលពីរបៀបយើងបង្កត់លេខហើយបង្កត់លេខគឺលេខចាប់ពី5ឡើងទៅគឺយើងបង្កត់ឡើងហើយលេខក្រោម5 4 3 2 1 0គឺយើងបង្កត់ចុះបាទសូមអរគុណ